លោកស៊ូគឺជាឥស្សរជននយោបាយមានឋានន្តរៈសក្តិខ្ពស់បំផុតដែលជាប់អង្គការអំពើពុករលួយគិតចាប់តាំងពីរបបសាធារណរដ្ឋចិនប្រជាមានិតបានបង្កើតឡើងនៅឆ្នាំ 1946 លោកស៊ូគឺជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយបកដែលជាស្ថាប័នមានអំណាចកំពូលនៅចិននិងជាប្រមុខដឹកនាំសន្តិសុខជាតិដែលជាតួនាទីដ៏មានអំណាចបំផុតក្នុងប្រទេសរហូតទល់នឹងឆ្នាំ 2007 ឆ្នាំលោកចូលនិវត្តន៍ ក្នុងរយៈពេលកាន់តួនាទីសន្តិសុខផ្ទៃក្នុង5ឆ្នាំលោកស៊ូដឹកនាំផ្នែកកម្លាំងប៉ូលីសផងភ្នាក់ងារស៊ើបការណ៍សម្ងាត់ស៊ីវិលផងប៉ូលីសប្រតិបត្តិផងនិងជាចៅនិងក្រុមទាំងដឹកនាំត្រួតត្រាក្រុមចៅក្រមនិងរដ្ឋអាជ្ញាទានចំណាយផ្នែកសន្តិសុខផ្ទៃក្នុងបានកើនលើកញ្ចប់ថវិកាក្នុងវិស័យការពារជាតិលោកស៊ូបានក្លាយទៅជាមនុស្សដែលមានអំណាចជ្រុលហើយតួនាទីដ៏សំខាន់មួយនេះបានធ្លាក់ចុះខ្សោយនៅពេលមានការរុ
ក៏ប៉ុន្តែលោកពូស៊ីឡៃគឺជាគូប្រជែងរបស់លោកស៊ីជីងពីងនិងត្រូវបានដកចេញពីតំណែងព្រមទាំងកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទប្រព្រឹត្តអំពើពុករលួយ ឥឡូវបទចាប់ប្រកាសនេះបានធ្លាក់មកលើរូបលោកស៊ូតែម្ដងតាំងពីខែធ្នូឆ្នាំ2013មកលោកស៊ូត្រូវបានជាប់ឃុំឃាំងនៅក្នុងគុកហាថានគណៈកម្មការកណ្ដាលផ្នែកត្រួតពិនិត្យវិន័យបកគឺជាអ្នកទទួលបន្ទុកធ្វើអង្កេតប្រឆាំងនឹងអំពើពុករលួយហើយបើតាមសារព័ត៌មានផ្លូវការចិនសេចក្ដីសម្រេចចាប់ប្រកាន់លោកស៊ូគឺឆ្លើយតបទាំងស្រុងទៅនឹងវិធានរបស់បកនិងបទឋានប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយជាមួយនឹងការដាក់បញ្ជាឲ្
chop on get pok roi die, how soon bait that I you chony what, nung compung that chony what got die.